ាវើជួបគ្នាជាបន្តនៅក្នុងវគ្គទី2នៃកម្មវិធីយុវជនថ្ងៃនេះរបស់ទូរទស្សន៍ BTV ទស្សនិកជនដូចដែលបានជម្រាបជូនពីវគ្គទី1ថានៅក្នុងវគ្គទី2នេះនឹងខ្ញុំនឹងបន្តបង្ហាញជូនលោកអ្នកពាក់ព័ន្ធទៅនឹងការធ្វើបទបង្ហាញក៏ដូចជាបង្ហាញនៅកម្រងវីដេអូដែលពាក់ព័ន្ធទៅនឹងស្នាដៃវត្ថុគំរូស្នាដៃសាស្ត្រដែលត្រៀមចូលទៅប្រកួតនៅក្នុងព្រឹត្តិការណ៍បំណងប្រាថ្នារដូវកាលទី2របស់ក្រសួងអប់រំយុវជននិងកីឡាហើយនៅក្នុងវគ្គទី2នេះនឹងខ្ញុំនឹងបង្ហាញជូនពីស្នាដៃរបស់សិស្សដែលមកពីវិទ្យាល័យប្រែកលៀបសាលារៀនចំនួនថ្មីដែលពួកគេបានបង្កើតឧបករណ៍ម្យ៉ាងដែលក្រុមទី1ហ្នឹងគឺបង្ហាញពី Smart Station ហើយក្រុមទី2គឺមានឈ្មោះថា V Step ចង់ដឹងថាក្រុមទាំងពីរគឺគេបានបង្កើតវត្ថុគំរូបែបណាជាបន្តរីករាយទេសនាដូចតទៅរសួរបងនាងខ្ញុំឈ្មោះហេងសុជីតាមកពីសាលារៀនចំនួនថ្មីវិទ្យាល័យប្រែកលៀបសមាជិកក្រុមរបស់នាងខ្ញុំមាន4នាក់បានបង្កើតនៅគម្រោងមួយមានឈ្មោះថាស្ថានីយ៍វៃឆ្លាតស្ថានីយ៍វៃឆ្លាតគឺជាស្ថានីយ៍មួយដែលពួកយើងយកនៅ wireless ដែលជាការសាក់ថ្មឡានដែលមិនប្រើដែលជាការសាក់ថ្មដោយមិនប្រើខ្សែទៅបំពាក់ទៅលើស្ថានីយ៍មួយនោះដើម្បីឲ្យសម្រួលដល់ការប្រើប្រាស់របស់ប្រជាជនឲ្យបានកាន់តែប្រសើរពេចបើតែថាសង្គមរបស់យើងបានផ្សព្វផ្សាយអំពីឡានអគ្គិសនីច្រើនពិតមែនប៉ុន្តែមិនទាន់អាចទាក់ទាញចិត្តប្រជាជនបាននោះទេដូច្នេះហើយដើម្បីមកពីបញ្ហាស្ថានីយ៍អគ្គិសនីស្ថានីយ៍អគ្គិសនីនឹងនៅពេលដែលពួកខ្ញុំបានទៅសម្ភាសពួកគាត់គាត់និយាយអំពីតកតងជាមួយនឹងខ្សែរវាងខ្សែសាក់ថ្មឡានទៅនឹងស្ថានីយ៍ហើយនឹងការបម្រើសេវាកម្មស្ថានីយ៍នឹងមានការយឺតយ៉ាវចាបងចំពោះស្ថានីយ៍មួយនេះពួកយើងបាននៅបំពាក់គំនិតឆ្នៃប្រឌិតដូចជាពួកយើងបង្កើតនៅ sensor មួយនៅពេលដែលឡានចូលទៅគឺវាចាប់ហើយផ្ដល់សញ្ញាទៅឲ្យតាមរយៈការសរសេរកូដរបស់ពួកយើងហើយវានឹងផ្ដល់ប្រភពថាមពលទៅឲ្យបូបិនដែលនៅក្រោមស្ថានីយ៍នឹងហើយបញ្ជូនដែលម៉ាញេទិកបង្កើតបានជាផ្លុចទៅឲ្យបូបិនទី2នៅក្នុងរបំឡានរបស់យើងចាបងចំពោះការសម្រេចនៅប្រជិយមួយនេះគឺពួកយើងសិក្សាយូរដែរពួកយើងសិក្សាទាំងបញ្ហាការស្រាវជ្រាវនិងទៅលើយកទ្រឹស្ដីមកអនុវត្តទៅជាគម្រោងចាសម្រាប់ model នេះពួកខ្ញុំបង្កើតនិងកំណត់ច្នៃប្រឌិតខ្លួនឯងដោយការសហការគ្នាបងចំពោះការប្រើប្រាស់ថវិកាក្នុងគម្រោងនេះគឺអស់$89បងចំពោះថវិកាដែលពួកយើងបានមកគឺបានមកពីការឧបត្ថម្ភរបស់មូលនិធិស្រាវជ្រាវកំណត់ច្នៃប្រឌិតនាវានុវត្តន៍បងសេចក្តីរំពឹងទុកទៅលើគម្រោងរបស់
្ញុំទៅលើក្នុងការកម្មវិធីប្រកួតបំណងប្រាថ្នាពួកខ្ញុំជឿជាក់ 100% ថាគម្រោងរបស់ខ្ញុំនឹងអាចតាក់ទាញចិត្តនៅគណៈកម្មការដែលព្រោះគម្រោងរបស់ខ្ញុំអាចជួយទៅដល់ដោះស្រាយទៅលើបញ្ហាដែលសង្គមបានជួបប្រទះបើសិនជាមានការប្រើប្រាស់ស្ថានអគ្គិសនីច្រើនដោយការប្រើប្រាស់ស្ថានអគ្គិសនីវិលឆ្លាតនោះយើងនឹងបានកាត់បន្ថយនៅការប្រើប្រាស់នៅប្រេងឥន្ធនៈព្រមទាំងជួយដល់បរិស្ថានផងដែរបងសួរខ្ញុំឈ្មោះខុនសុផារិសាមកពីសាលាជំនាន់ថ្មីវិទ្យាល័យប្រេចលៀបហើយឧបករណ៍ដែលពួកខ្ញុំបានសិក្សាឡើងមកនោះវាមានឈ្មោះថា V-Step ដែលមានសមាជិកក្រុមចំនួន5នាក់សម្រាប់ឧបករណ៍ V-Step ដែលពួកខ្ញុំបានសិក្សាឡើងមកនោះវាគឺជាឧបករណ៍មួយដែលយើងដាក់នៅតាមដងផ្លូវហើយវាអាចមានសមត្ថភាពបំលែងថាមពលមេកានិកពីមនុស្សឬក៏យានយន្តផ្សេងៗដែលជិះទៅតាមដងផ្លូវនោះបំលែងទៅជាថាមពលអគ្គិសនីដែលយើងអាចប្រើប្រាស់បានមូលហេតុដែលពួកខ្ញុំបានសិក្សានឹងព្យាបកានឧបករណ៍មួយនេះឡើងដោយសារតែពួកខ្ញុំបានឃើញពីបញ្ហាសង្គមផ្សេងផ្សេងដោយសារតែបច្ចុប្បន្នធម្មពលអគ្គិសនីដែលវាចេញពីរោងចក្រដែលដើរដោយធម្មពលឥន្ធនៈផូស៊ីលគឺវាបានផ្ដល់ផលប៉ះពាល់ជាច្រើនដល់បរិស្ថានក៏ដូចជាសេដ្ឋកិច្ចជាតិផងដែរដែលដូចប្រទេសកម្ពុជារបស់យើងគឺមានតម្រូវការអគ្គិសនីច្រើនដែលនាំឲ្យប្រទេសជាតិមានការចាំបាច់ចំណាយថវិកាជាច្រើនដើម្បីនាំចូលនូវធម្មពលទាំងអស់ហ្នឹងមកហើយម្យ៉ាងទៀតនោះនៅតាមតំបន់ដាច់ស្រយាលឬក៏តំបន់ជនបទគឺនៅតែបន្តមានកង្វះខាតអគ្គិសនីដែលនាំឲ្យប្រជាពលរដ្ឋមានការពិបាកក្នុងការរស់នៅដែលដែលឃើញពីបញ្ហាទាំងអស់នោះហើយទើបក្រុមពួកខ្ញុំបានសិក្សានៅព្យាបកានឧបករណ៍ V-Step នេះឡើងមកឧបករណ៍ហ្នឹងក៏យើងដាក់នៅតាមដងផ្លូវដែលយើងធ្វើជាកាលផ្លូវនៅពេលដែលមានយន្តជំនិះជីកមកកិនលើឧបករណ៍របស់យើងគឺវានឹង generate បានជាអគ្គិសនីដែលវាបំលែងពីធម្មពលដែលជន់ទៅលើវានឹងក៏កំណត់ហ្នឹងគឺយើងឃើញពីបញ្ហាជាក់ស្ដែងយើងឃើញមានថាយានជំនិះនៅតាមដងផ្លូវរបស់យើងហ្នឹងធ្វើចរាចរទៅវិញទៅមកជារៀងរាល់ថ្ងៃអញ្ចឹងបើយើងឃើញថាប្រទេសជាតិរបស់យើងមានការខ្វះនៅអគ្គិសនីចុះយើងចង់បំលែងនៅធម្មពលដែលយើងជិះកាត់ខ្នល់ជាតិរាល់ថ្ងៃហ្នឹងបំលែងធ្វើមកទីមប្រយោជន៍ពីវាដើម្បីឲ្យបានទៅជាអគ្គិសនីប្រើប្រាស់អញ្ចឹងបានយើងឃើញថាអូបើសិនជាយើងគ្រាន់តែដាក់វាតាមដងផ្លូវទៅយានជំនិះជិះកាន់រាល់ថ្ងៃយើងបានអគ្គិសនីប្រើប្រាស់រាល់ថ្ងៃចឹងវិធីសាស្ត្រក្នុងការផលិតឧបករណ៍នេះឡើងមកនោះគឺយើងមាន3ដំណាក់កាលដែលដំណាក់កាលទី1គឺនៅពេលដែលមានកម្លាំងសង្កត់ទៅលើវាគឺធ្វើឲ្យរសួរហ្នឹងគឺវាស្រុតចុះទៅក្រោមដែលទាញដែកមួយឲ្យរុញហ្គីររ៉ែកហ្នឹងទៅបង្វិលកាំកង់ធំនិងកាំកង់តូចបានហើយក្រោយមករសួរហ្នឹងក៏វាឡើងទៅលើវិញចឹងដំណាក់កាលទី2គឺដែលអាប់របស់យើងបានតបភ្ជាប់ជាមួយនឹងកាំកង់ស្ពឺហ្គីរហ្នឹងហើយអញ្ចឹងកាលណាកាំកង់វាវល់គឺវានាំឲ្យស្ពឺហ្នឹងក៏វាវល់ដែរហើយស្ពឺហ្គីររបស់យើងនឹងតបភ្ជាប់ជាមួយនឹងម៉ូទ័រដែលនាំឲ្យជួយបង្វិលម៉ូទ័រដែលវាមានរ៉ូទ័រនិង stator ហ្នឹងឲ្យវល់ហើយដែលនាំឲ្យយើងបង្កើតបានចរន្តហើយចរន្តអគ្គិសនីដែលយើងផលិតបានគឺវាមានចរន្តឆ្លាស់ដូច្នេះហើយចរន្តដែលយើងចង់បានគឺជាចរន្តជាប់ចុះគឺយើងត្រូវប្រើប្រាស់ converter ដើម្បីបំលែងអគ្គិសនីពីចរន្តឆ្លាស់ហ្នឹងទៅចរន្តជាប់មកវិញហើយយើងអាចប្រើចរន្តជាប់ហ្នឹងទៅសាកចុះក្នុងអគុយដើម្បីស្តុកទឹកនិងប្រើប្រាស់នៅពេលក្រោយបានជា
ជារួមមកឧបករណ៍របស់ខ្ញុំគឺត្រូវការថវិកាជារួមគឺ$180ឬក៏720,000ហើយដែលមានការគ្រប់គ្រងពីមូលនិធិស្រាវជ្រាវកំណត់ឆ្នាំប្រដិទ្ធនៅវិនិវត្តន៍សម្រាប់ឧបករណ៍មួយនេះខ្ញុំមានការរំពឹងទុកថាវាជួយដល់សង្គមជាតិក៏ដូចជាបរិស្ថានច្រើនដែរទីមួយហ្នឹងគឺវាជួយកាត់បន្ថយនៅការកើនកម្ដៅក៏ដូចជាបំរែបំរួលអាកាសធាតុវាជួយកាត់បន្ថយនៅកង្វះអគ្គិសនីមិនថានៅទីក្រុងក៏ដូចនៅទីជនបទហើយមួយទៀតក៏វាជួយកាត់បន្ថយទៅលើគ្រោះថ្នាក់ចរាចរណ៍ផងដែរហើយវាជួយកាត់បន្ថយនៅឧស្ម័នដែលវាចេញមកពីរោងចក្រដែលដើរដោយថាមពលឥន្ធនៈផូស៊ីលជាពិសេសទៀតនោះគឺវានាំឲ្យមានទំនើបកម្មថ្មីថ្មីនៅក្នុងសង្គមជាតិរបស់យើងកាន់តែច្រើនចានេះគឺជាខ្សែវីដេអូដែលបងប្អូនបានបង្ហាញអំពីវត្ថុគំរូរបស់ពួកគេដើម្បីត្រៀមខ្លួនចូលទៅប្រកួតនៅក្នុងព្រឹត្តិការណ៍បំណងប្រាថ្នាហើយនឹងខ្ញុំសូមបញ្ជាក់ជូនដែរថាកម្មវិធីបំណងប្រាថ្នារដូវកាលទី2នេះគឺរៀបចំដោយក្រសួងអប់រំយុវជននិងកីឡាហើយយើងនឹងបន្តបង្ហាញជូនលោកអ្នកនាងពាក់ព័ន្ធទៅនឹងក្រុមបងៗដែលមកពីវិទ្យាល័យរដ្ឋនិងឯកជនដែលបានរៀបចំនៅវត្ថុគំរូពាក់ព័ន្ធទៅនឹងស្នាដៃវិទ្យាសាស្ត្រនិងនវានុវត្តន៍របស់ពួកគេដើម្បីបង្ហាញជូនអស់លោកអ្នកនាងហើយនៅក្នុងរដូវកាលទី2នេះផងដែរនៅក្នុងកម្មវិធីគឺមានកូនសិស្សសាសនុសិស្សដែលមកពីសាលាផ្សេងផ្សេងបង្កើតវត្ថុគំរូនឹងចំនួន35ក្រុមនៅក្នុងការចូលរួមប្រកួតដែលឡែកនៅក្នុងសប្តាហ៍នេះយើងសូមបង្ហាញជូនលោកអ្នកត្រឹមតែ5ក្រុមនេះសិនហើយយើងនឹងបន្តបង្ហាញជូនលោកអ្នកនាងនៅសប្តាហ៍ក្រោយទៀតដែលបងប្អូនមកពីវិទ្យាល័យផ្សេងផ្សេងនឹងបង្កើតនៅវត្ថុគំរូដែលជាគំនិតច្នៃប្រឌិតនៅក្នុងការជួយដោះស្រាយទៅលើបញ្ហាសង្គមអនុញ្ញាតសម្រាប់បន្តិចសិនជួបគ្នាវគ្គក្រោយដែលជាវគ្គទី3នៃកម្មវិធី